បាទសួស្តីបងប្អូនម៉ួយម៉ួយជាទីគោរពនិងជាទីស្រឡាញ់បាទឥឡូវសំភារៈកាត់សក់ចូលស្ទប់វិញហើយបាទកត្រៃកេមីបាទកេមី1986បាទធានាគុណភាពល្អប្រើបាទចូលស្ទប់ថ្មីថ្មីបាទអញ្ចឹងបងប្អូនដែលមានបំណងចង់បានកត្រៃយកទៅប្រើដែលមានគុណភាពល្អកាត់ទៅស្រួលបាទអាចតាក់ទងមកខ្ញុំបានបាទនេះជាប្រភេទកត្រៃសម្រាប់យើងឈូសសម្រាប់យើងកាត់អីបាទតនីល្អប្រើថ្មកាន់ល្អថ្មិញមុតវាមានតំណប់លេខកលាស់បងប្អូនបាទហើយបងប្អូនចង់បានកត្រៃច្រាប់អីបាទប្រភេទកេមីបាទលេខ70ឆ្នាំនេះគឺល្អប្រើតនីកាត់មុតល្អហើយស្រួលប្រើហើយថ្មវាកាន់បងប្អូនបាទអញ្ចឹងបងប្អូនដែលមានបំណងចង់បានកត្រៃយកទៅប្រើប្រាស់ស្រួលអញ្ចឹងបងប្អូនអាចតើងខ្ញុំបានបាទឥឡូវចូលស្ទប់ហើយបាទអញ្ចឹងបងប្អូនចង់បានបាទតើតើងមកបាទព្រោះសម្ភារៈនេះគឺខ្ញុំយកបានច្រើនទេបាទយកមកបានតិចតិចដែរទេអញ្ចឹងចែកគ្នាប្រើត្រៃនេះខ្ញុំលក់ដាច់បងប្អូនបាទហើយធានាគុណភាពឲ្យល្អប្រើបងប្អូនទិញទៅអត់ខុសចិត្តទេបាទអញ្ចឹងបងប្អូនមានបំណងចង់បានត្រៃយកទៅប្រើប្រាស់បាទអាចកំងបានបាទអញ្ចឹងសូមជម្រាបលាបងប្អូន